មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកំពង់ឆ្នាំងបើកវគ្គអប់រំនយោបាយរបស់គណៈបកកម្រិត1ចំនួនទី14ដល់សមាជិករបស់ខ្លួនជាង400នាក់គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកំពង់ឆ្នាំងនាថ្ងៃទី26ខែកក្កដាឆ្នាំ2024នេះបានធ្វើការរៀបចំបើកវគ្គអប់រំនយោបាយរបស់គណៈបកកម្រិត1ចំនួនទី14របស់សមាជិកសមាជិកាមកពីសាខាគណៈបកអង្គភាពជុំវិញខេត្តរបស់ខ្លួនប្រមាណជាង400នាក់ក្រោមអធិបតីភាពអាយដមស៊ុនសុវណ្ណរិទ្ធប្រធានគណៈកម្មាធិការគណៈបកប្រជាជនខេត្តកំពង់ឆ្នាំងមានការចូលរួមពីអាយដាមលោកជំទាវអនុប្រធានគណៈកម្មាធិការគណៈបកប្រជាជនខេត្តអាយដាមលោកជំទាវសមាជិករដ្ឋសភារបស់គណៈបកប្រជាជនកម្ពុជានិងសមាជិកគណៈបកមកពីសាខាបកអង្គភាពចំនួន11ក្នុងខេត្តកំពង់ឆ្នាំងលោកជំទាវដោកសុធាប្រធានគណៈឃោសនាអប់រំគណៈបកប្រជាជនកម្ពុជាខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាវគ្គបណ្ដុះបណ្ដាលវគ្គអប់រំនយោបាយដែលបានធ្វើឡើងនាពេលនេះមានរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី26ដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2024ដែលមានសមាជិកជាសមាជិកសមាជិកាគណៈបកនៃសាខាគណៈបកមន្ទីរអង្គភាពចំនួន11ក្នុងខេត្តកំពង់ឆ្នាំងសរុប457នាក់លោកជំទាវបានឲ្យដឹងថាការអប់រំនយោបាយដល់មន្ត្រីគណៈបកគឺជាគោលការណ៍ចម្បងមួយដែលគណៈបកតែងតែប្រកាន់ខ្ជាប់តាំងពីដើមរៀងមកព្រោះថាភាពរឹងមាំនៃជួរគណៈបកមានសារៈសំខាន់ចាំបាច់ជាគន្លឹះដើម្បីធានាជោគជ័យនៅគ្រប់ដំណាក់កាលមានប្រសាសន៍នៅក្នុងឱកាសនោះអាចារ្យស៊ុនសវណ្ណរិទ្ធប្រធានគណៈកម្មាធិការគណៈបកប្រជាជនខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាដើម្បីឲ្យវាអប់រំនយោបាយនេះបានប្រព្រឹត្តទៅដោយរលូននិងជោគជ័យសូមសិក្ខាកាមគ្រប់រូបចូលរួមយ៉ាងសកម្មក្នុងស្មារតីយកចិត្តទុកដាក់ខ្ពស់ត្រង់ត្រាប់ស្ដាប់និងកត់ត្រានៅរាល់ខ្លឹមសារមេរៀននិងបទឧទ្ទេសនាមគោរពវិន័យព្រមទាំងមានទំនាក់ទំនងល្អជាមួយគ្រប់បណ្ដាសិក្ខាកាមនិងមន្ត្រីសម្របសម្រួលវគ្គក្រោមបរិយាកាសស្និទ្ធស្នាលនិងភាតរភាពបំផុតវគ្គអប់រំនយោបាយនេះគឺបានពង្រឹងមនសិការរបស់សិក្ខាកាមទាំងអស់ឲ្យបានក្លាយជាសេនាធិការដ៏រឹងមាំរបស់គណៈបកតាមរយៈការលើកកម្ពស់ការយល់ដឹងឲ្យកាន់តែស៊ីជម្រៅអំពីបុព្វហេតុចម្បងរបស់គណៈបកគឺគណៈបកប្រជាជនកម្ពុជាជារបស់ប្រជាជនដោយសារប្រជាជននិងដើម្បីប្រជាជនអាយដាមស៊ុនសវណ្ណរិទ្ធបានមានប្រសាសន៍បន្តទៀតថាការអប់រំនយោបាយដល់មន្ត្រីគណៈបកគឺជាគោលការណ៍ដ៏សំខាន់មួយមិនអាចខ្វះបានព្រោះថាតាមរយៈការរៀនសូត្រនេះនឹងផ្ដល់ឲ្យសិក្ខាកាមនៅចំណេះដឹងលើផ្នែកនយោបាយសតិអារម្មណ៍និងការចាត់តាំងឲ្យកាន់តែរឹងមាំឡើងសម្រាប់យកទៅប្រើប្រាស់ក្នុងការអនុវត្តជាក់ស្ដែងទាំងក្នុងការងារកសាងគណៈបកទាំងក្នុងការងារជំនាញនៅតាមមូលដ្ឋានរបស់ខ្លួនក៏ដូចក្នុងការងារពង្រឹងមូលដ្ឋានជាពិសេសការអនុវត្តគោលនយោបាយគណៈបកស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាល